តសរង្គជនជាទីមេត្រីនាយករដ្ឋមន្ត្រីជប៉ុនថ្មីលោក Fumio Kishida នឹងត្រូវដោះស្រាយវិបត្តិ COVID-19 និងស្ដារស្ថិរភាពជាតិឡើងវិញបន្ទ ائم ពីនេះលោកក៏នឹងត្រូវត្រៀមខ្លួនសម្រាប់ការដឹកនាំគណៈបកកានអំណាច terendum job ជ័យជំនះនៅក្នុងកិច្ចប្រជុំសាកលនៅចុងឆ្នាំ2021នេះផងដែរនេះបាទតាមការចេញផ្សាយដោយទីប្រឹក្សា Pandemisin Hua នាថ្ងៃច័ន្ទទី4ខែតុលាឆ្នាំ2021 បន្តពីត្រូវបានសម្ភាសពីទាំងពីជំនណៈរបស់ប្រទេសជប៉ុនបោះឆ្នោតជ្រើសតាំងជាភិលិកាជានាយករដ្ឋមន្ត្រីថ្មីបន្តពីលោកសូហ្គានូលោកហ្វូមីអូគីស៊ីដាបានបង្ហាញពីសមាជិកគណៈរដ្ឋមន្ត្រីថ្មីរបស់លោកដោយនៅក្នុងនោះក៏រួមមានទាំងមនុស្សរបស់អតីតនាយករដ្ឋមន្ត្រីលោកអាបេស៊ីនសុ៊ផងដែរនេះបាទតាមការជាងផ្សាយដោយទីភ្នាក់ងារសារព័ត៌មានជិនស៊ីនហួរនៅថ្ងៃថ្ងៃច័ន្ទទី4ខែតុលាឆ្នាំ2021 នៅក្នុងដំណែងទាំង20របស់គណៈរដ្ឋមន្ត្រីដំណែងចំនួន13ត្រូវបានបំពេញដោយបុគ្គលដែលមានធ្លាប់មានប័ណ្ណពិសោធបម្រើការជារដ្ឋមន្ត្រីពីមុនមកនោះឡើយវាស្របទៅតាមកិច្ចសន្យាផ្ទាល់របស់លោកគីស៊ីដាដែលបានញ៉ាំផ្ដល់ឱកាសច្រើនដល់អ្នកថ្មីថ្មី ទស្សនីយភាពយ៉ាងណាក្តីភិកចរ័ននៃមុខដំណែងសំខាន់សំខាន់គឺបានទៅលើមនុស្សជំននិតរបស់អតីតនាយករដ្ឋមន្ត្រីលោកអាបេនិងអតីតរដ្ឋមន្ត្រីហេរ៉ែងវធៈលោកអាសូរដ្ឋមន្ត្រីការបរទេសលោកតូស៊ីមីតស៊ូ மோ តេជីនិងរដ្ឋមន្ត្រីការពិជិតលោកណូប៊ូអូគីស៊ីនៅក្នុងរដ្ឋបាលរបស់លោកស៊ូកានៅរជ្ជកាលដំណែងដោយដាមដដែល លោកមោតេជីបានកាន់តំណែងជាប្រមុខកាទូតនេះតាំងពីចំនួនលោក AB ធ្វើជានាយករដ្ឋមន្ត្រីកាលពីឆ្នាំ2019រីអៃលោក KC ត្រេកជាប្អូនប្រុសរបស់លោក AB សម្រាប់តំណែងរដ្ឋមន្ត្រីក្រសិយាវត្ថុវិញលោក ASO ត្រូវបានជំនួសដោយប្អូនថ្លៃលោកគឺលោកស៊ីននីជីស៊ូសូគីចំណែករដ្ឋមន្ត្រីសេដ្ឋកិច្ចពាណិជ្ជកម្មបានទៅលោក OIG HAJI <laughs> ODA ដែលជាមនុស្សចំណិត្តម្នាក់របស់លោកអាបេនៅក្នុងគណៈរដ្ឋមន្ត្រីរបស់លោកនាយករដ្ឋមន្ត្រីគីស៊ីដាក៏មានស្ត្រីចំនួន3រូបផងដែរដោយមួយរូបគឺលោកស្រីនូរីកូហូរីអ៊ូជីត្រូវបានតែងតាំងជារដ្ឋមន្ត្រីឧបវសង្ឃ គួរបញ្ជាក់ផងដែរថានៅក្នុងចំណោមបញ្ហាប្រឈមធំៗបំផុតនៅក្នុងប្រទេសជប៉ុនដែលកំពុងរងចាំលោកគីស៊ីដាគឺការដោះស្រាយវិបត្តិជំងឺឆ្លងរាតត្បាតកូវីដ -19 និងការស្ដារសេដ្ឋកិច្ចឡើងវិញបន្ទាប់ពីនេះលោកក៏ត្រៀមខ្លួនសម្រាប់ការដឹកនាំគណៈបកកណ្ដាលអលឌីភីទៅដណ្ដំយកជ័យជំនះជាថ្មីនៅក្នុងការបោះឆ្នោតសកលនៅช่วงឆ្នាំ2021នេះផងដែរ